ថៃភ័យខ្លួនរឿងព្រំដែនឬក៏យ៉ាងណានៅពេលនេះមេបកប្រឆាំងដ៏ធំនៅប្រទេសថៃជំរុញឲ្យអានុទីនត្រូវតែអញ្ជើញប្រធានាធិបតីបារាំងលោកម៉ាក្រុងមកបំពេញដំណើរទស្សនកិច្ចនៅទីក្រុងបាងកកប្រទេសថៃឲ្យបានមុនកម្ពុជាបាទជំរុញឲ្យអានុទីនត្រូវតែធ្វើយ៉ាងណាអញ្ជើញលោកម៉ាក្រុងឲ្យមកបំពេញដំណើរទស្សនកិច្ចនៅប្រទេសថៃបានមុនកម្ពុជាដោយសារតែការទូតកម្ពុជារបស់យើងគឺមានព្រៀបដាច់ឆ្ងាយលើប្រទេសថៃកំពុងតែសង្កត់ប្រទេសថៃនឹងហើយប្រិយមិត្តបាទរឿងព្រំដែនថៃកម្ពុជានេះចាប់ផ្ដើមឡើងកម្ដៅដល់អឺរ៉ុបហើយមេបកប្រឆាំងបាទលោករឿងបញ្ញវុធនោះជំរុញឲ្យរដ្ឋាភិបាលអនុទីនកាត់មុខកម្ពុជាអញ្ជើញលោកម៉ាក្រុងមកថៃមុនបាទដោយសារតែខែ11ចុងឆ្នាំ2026នេះលោកម៉ាក្រុងនឹងមកកម្ពុជាហើយអាចនឹងមានឯកសារផ្លូវច្បាប់ផែនទីសន្ធិសញ្ញាប្រាំងសៀមការពីអតីតកាលផងដែរណាអញ្ចឹងទេចំណុចនេះក្តៅកុកតែម្ដងតើកម្ពុជាយើងក្តាប់ព្រៀបអ្វីខ្លះបានជាថៃភ័យស្លន់ស្លោដល់ថ្នាក់នេះបាទសូម្បីតែបកប្រឆាំងតែងតែរិះគន់អនុទីនឬក៏ខាងណាខាងនេះក៏ដោយឬក៏សត្វថៃក៏ដោយក៏គេជំរុញរុញឲ្យអនុទីនត្រូវតែធ្វើរឿងនេះត្រូវតែអញ្ជើញលោកម៉ាក្រុងមកឲ្យបានមុនកម្ពុជាណាអញ្ចឹងទេរឿងនេះមិនធម្មតានោះទេសូម្បីតែមានបកប្រឆាំងដ៏ធំរបស់ថៃក៏អង្គុយមិនសុខដែរស្រាប់តែចេញមុខមកជំរុញឲ្យនាយករដ្ឋមន្ត្រីកណ្ដោជុកឆាអនុទីននេះបញ្ញាប់បញ្ញាអញ្ជើញប្រធានាធិបតីរូបនេះបាទម៉ាក្រុងមកជន់ដីថៃឲ្យខានតែបានមុនពេលមកជន់ដីកម្ពុជានៅខែវិច្ឆិកាខាងមុខដើម្បីផលប្រយោជន៍រឿងព្រំដែនបាទអញ្ចឹងទេបកប្រឆាំងក៏ដោយបកអនុទីនក៏ដោយធ្វើម៉េចដើម្បីផលប្រយោជន៍ថៃគេបាទរួបរួមគ្នាណាបាទដើម្បីផលប្រយោជន៍ចំណេញទៅដល់នយោបាយឬក៏រឿងប្រទេសថៃណាប្រិមិត្តយើងគួរតែធ្វើដូចគេឥឡូវទៅស្ដាប់ដំណឹងនេះទាំងអស់គ្នាប្រិមិត្តកុំភ្លេចជួយ share ម្នាក់មួយម្នាក់មួយផងនាថ្ងៃទី22ឧសភា2026បាទថ្ងៃនេះថ្ងៃសៅរ៍ប្រិមិត្តដែលរឿងនេះក្តៅយទៅមែនតែនបាទផ្នែកការទូតផ្អើលផ្អើលហើយរឿងព្រំដែនកម្ពុជាថៃថៃឈ្លានពានកម្ពុជាបាទផ្អើលទៅដល់អឺរ៉ុបហើយអញ្ចឹងទេនេះគឺជាវិធីសាស្ត្រមួយនៅក្នុងការតែកម្ពុជាលេងស្លឹកបៀ soft power បាទផ្នែកការទូតដើម្បីសង្កត់កថៃឲ្យវាអន្តរាយតិចមើលផ្នែក soft power បើសិនជា hard power បាទការបាញ់បោះការវាយជាមួយប្រទេសថៃយើងអត់ដល់វាអញ្ចឹងទេយើងប្រើជំនាញហ្នឹងគឺ soft power តាក់ទងគ្រប់ប្រទេសទាំងអស់ជម្រាបគេឯងថាថៃឈ្លានពានកម្ពុជាប្រិមិត្តក៏ដូចគ្នាដែរខមមិនម្នាក់មួយ Thailand invaded Cambodia បាទមេបកប្រឆាំងថៃជំរុញឲ្យនាយករដ្ឋមន្ត្រីថៃអញ្ជើញប្រធានាធិបតីបារាំងលោកម៉ាក្រុងមកបំពេញដំណើរទស្សនកិច្ចនៅថៃកាត់មុខកម្ពុជាដើម្បីផលប្រយោជន៍ព្រំដែននិងសេដ្ឋកិច្ចបាទប្រិមិត្តដំណឹងមួយដែលគេទៅសេថាមេដឹកនាំគណបកប្រឆាំងដ៏ធំនៅក្នុងប្រទេសថៃគឺលោកណាត់ថាផង់រឿងបញ្ញវុធបានធ្វើការជំរុញយ៉ាងខ្លាំងក្លាទៅដល់នាយករដ្ឋមន្ត្រីកណ្ដោជុកឆានាយករដ្ឋមន្ត្រីថៃណាគឺអនុទីនឆានវរៈគុលឲ្យប្រើប្រាស់ឱកាសការទូតដើម្បីអញ្ជើញប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងមកបំពេញដំណើរទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសថៃឲ្យបានមុនពេលដែលមេដឹកនាំបារាំងរូបនេះត្រូវធ្វើដំណើរទៅចូលរួមកិច្ចប្រជុំកំពូល Francophonie បាទអាហ្នឹងគឺប្រជុំនៅកម្ពុជាប្រិមិត្តត្រូវជ្រាបជាដំណឹងទាំងអស់គ្នាបាទកិច្ចប្រជុំហ្នឹងគេឲ្យឈ្មោះថា Francophonie នៅរាជធានីភ្នំពេញប្រទេសកម្ពុជានាខែវិច្ឆិកាខាងមុខនេះបាទអញ្ចឹងទេសល់តែប្រហែលខែទៀតទេយើងនឹងបើកកិច្ចប្រជុំកំពូលដែលមានប្រទេសធំធំមកចូលរួមបាទនៅចុងឆ្នាំនឹងឯងជាពិសេសហ្នឹងគឺលោកម៉ាក្រុងមកដែរណានេះបើតាមការចុះផ្សាយរបស់សារព័ត៌មានដ៏ល្បីល្បាញរបស់ថៃបាទបាងកកផុសគឺខ្ញុំដកស្រង់ពីបាងកកផុសនៅក្នុងសេចក្តីរាយការណ៍បានដឹងថាថ្លែងនៅក្នុងរដ្ឋសភាថៃកាលពីថ្ងៃប្រហោះ21ឧសភាបាទម្សិលមិញនឹងឯងប្រិមិត្តកន្លងទៅនេះលោកណត្តផងឬបញ្ញវុធដែលជាមេដឹកនាំបកប្រឆាំងដ៏ធំនៅប្រទេសថៃណាបាទបានបង្ហាញការគាំទ្រយ៉ាងពេញទំហឹងចំពោះដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីថៃលោកអានុទីនទៅកាន់ប្រទេសបារាំងដែលប្រព្រឹត្តទៅចាប់ពីថ្ងៃប្រហោះដល់ថ្ងៃទី27ឧសភាមេដឹកនាំបកប្រឆាំងរូបនេះបានគូបញ្ជាក់ថាដំណើរទស្សនកិច្ចនេះមានសារៈសំខាន់និងចាំបាច់ជាទីបំផុតហើយលោកក៏បានជំរុញឲ្យអានុទីនប្រើប្រាស់ឱកាសមាសនេះដើម្បីបញ្ជាក់ឲ្យបានច្បាស់លាស់អំពីទូនាទីយុទ្ធសាស្ត្ររបស់ប្រទេសថៃនៅលើឆាកអន្តរជាតិជាមួយគ្នានេះផងដែរលោកណាត់ផុងក៏បានស្នើឲ្យលោកអានុទីនប្រើប្រាស់ដំណើរទស្សនកិច្ចនេះដើម្បីពង្រឹងការគាំទ្រពីអន្តរជាតិសម្រាប់ប្រទេសថៃក្នុងនោះចំណុចយុទ្ធសាស្ត្រដ៏ស្រួចស្រាលដែលមេបកប្រឆាំងរូបនេះបានលើកឡើងគឺការស្នើឲ្យនាយករដ្ឋមន្ត្រីថៃលោកដៃអញ្ជើញប្រធានាធិបតីបារាំងលោកម៉ាក្រុងឲ្យមកបំពេញដំណើរទស្សនកិច្ចនៅក្នុងប្រទេសថៃបាទប្រទេសចោលប្រិយមិត្តពាក្យថាថៃថរស្អីហ្នឹងគឺខ្ញុំសេណូខ្ញុំទៅសេថាថដាក់សាអេយើជើងយើអាហ្នឹងថៃហ្នឹងប្រែថាចោលប្រែថាលួចប្រែថាប្លន់ចឹងទៅបាទយើងបកប្រែថាអញ្ចឹងហ្នឹងថៃភាសាបាលីណាមុនពេលលោកម៉ាក្រុងធ្វើដំណើរទៅកាន់ប្រទេសកម្ពុជានៅខែវិច្ឆិកា2026ខាងមុខនេះបាទដើម្បីចូលរួមកិច្ចប្រជុំកំពូល Francophonie លើកទី20ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែវិច្ឆិកាអញ្ចឹងទេប្រជុំនេះ2ថ្ងៃប្រិមិត្តចាប់ពីថ្ងៃទី14ដល់16វិច្ឆិកាខាងមុខណាអញ្ចឹងទេរាប់ចាប់ពីថ្ងៃហ្នឹងទៅបាទកម្ពុជាយើងនឹងបើកកិច្ចប្រជុំកំពូល Francophonie លើកទី20នេះលោកណាត់តផងបានសង្កត់ធ្ងន់ថាប្រសិនបើប្រទេសនាធិបតីបារាំងរូបនេះគឺលោកម៉ាក្រុងអាចបំពេញដំណើរទស្សនកិច្ចនៅប្រទេសថៃបាទប្រទេសចោលណាតើថៃវិភូតភើបោកប្រាស់ផ្នែកការទូតស្អីទៀតតាមដានទាំងអស់គ្នាមុនពេលធ្វើដំណើរមកកម្ពុជានោះវានឹងក្លាយជាឱកាសមាសដ៏មានតម្លៃសម្រាប់កិច្ចពិភាក្សាអំពីការដោះស្រាយបញ្ហាព្រំដែនរវាងប្រទេសទាំងពីរក៏ដូចជាការផ្ដល់ផលប្រយោជន៍សេដ្ឋកិច្ចយ៉ាងធំធេងដល់ប្រទេសថៃផងដែរចឹងទេអាចំណុចនេះវាចង់ស្ទាក់បាទស្ទាក់ចាប់លោកម៉ាក្រុងប្រទេសបារាំងយោគយល់ផ្នែកអីផ្សេងៗយើងអត់ដឹង ដែរប៉ុន្តែថៃវាខូចបាទល្បិចកិច្ចកលគ្រប់សពបែបយ៉ាងបាទមុននឹងបារាំងមកកម្ពុជានឹងវាស្ទាក់ចាប់សិនអាហ្នឹងគឺពងតែធ្វើណាមានថាកំពុងតែដំណើរការ in progress ហ្នឹងហើយលោកណັດតផងបានសង្កត់ធ្ងន់ថាប្រសិនបើប្រធានាធិបតីបារាំងលោកម៉ាក្រុងអាចបំពេញដំណើរទស្សនកិច្ចនៅប្រទេសថៃមុនធ្វើដំណើរមកកម្ពុជានោះវានឹងក្លាយជាឱកាសដ៏មានតម្លៃសម្រាប់កិច្ចពិភាក្សាអំពីការដោះស្រាយបញ្ហាព្រំដែនរវាងប្រទេសទាំងពីរក៏ដូចជាផ្ដល់ផលប្រយោជន៍សេដ្ឋកិច្ចយ៉ាងធំធេងដល់ប្រទេសថៃផងដែរក្រៅពីបញ្ហាព្រំដែនមេដឹកនាំបកប្រឆាំងដដែលនេះបានបន្ថែមថាអាទិភាពសំខាន់មួយសម្រាប់លោកអានុទីនឆាន់រគុលគឺការបង្ហាញទៅកាន់ពិភពលោកថាប្រទេសថៃគឺជាសសរទ្រទ្រង់ស្ថិរភាពដ៏រឹងមាំនៅក្នុងអាស៊ាននិងជាស្ពានតភ្ជាប់រវាងប្លុកតំបន់នេះជាមួយសហភាពអឺរ៉ុបថៃក៏អាចបង្ហាញពីកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងការបំពេញតាមស្តង់ដារដែលកំណត់ដោយអង្គការសហប្រជាជាតិដែលកំណត់ដោយអង្គការសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ច OECD ជាពិសេសក្នុងការបង្កើនតម្លាភាពនិងដោះស្រាយអំពើពុករលួយដើម្បីទាក់ទាញការវិនិយោគគួររំលឹកផងដែរថាពាក់ព័ន្ធទៅនឹងទំនាក់ទំនងការទូតនេះកាលពីពេលកន្លងទៅក្នុងជំនួបពិភាក្សាការងារជាមួយលោកអេម៉ានូអែលម៉ាក្រុងសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីកម្ពុជាក៏បានលើកឡើងនិងរៀបរាប់អំពីបញ្ហាប្រវត្តិសាស្ត្រនៃការឈ្លានពានរបស់ថៃមកលើប្រទេសកម្ពុជាជម្រាបជូនប្រធានាធិបតីបារាំងរួចមកហើយបាទយើងប្រាប់មកហើយប្រិមិត្តកាលពីដែលកម្ពុជាបំពេញដំណើរទស្សនកិច្ចទៅបារាំងណាប្រាប់បារាំងថាចេះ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 បាទយើងអត់បំភ្លើតបំភ្លៃដោយប្រទេសថៃទេរឿងហេតុភេទកើតឡើងយ៉ាងម៉េចថៃឈ្លានពានយ៉ាងម៉េចយើងប្រាប់ត្រង់ត្រង់ទៅកាន់ប្រធានាធិបតីបារាំងអំពី reality តថភាពជាក់ស្ដែងបាទយ៉ាងម៉េចយ៉ាងម៉ាណាគឺយើងប្រកាន់ភ្ជាប់ទៅនឹងសច្ចៈវាចាតែម្ដងប្រិមិត្តបាទស្វាមិនចោលបៀមសៀមមិនចោលពុតបាទខ្មែរបរិសុទ្ធមិនចោលសច្ចៈនោះទេអានឹងគឺជាឃ្លាមួយពីបរមរាននឹងរៀបរាប់អំពីបញ្ហាប្រវត្តិសាស្ត្រនៃការឈ្លានពានរបស់ថៃមកលើប្រទេសកម្ពុជាជម្រាបជូនបាទលោកម៉ាក្រុងក្នុងនោះនាយករដ្ឋមន្ត្រីកម្ពុជាបានបញ្ជាក់យ៉ាងច្បាស់អំពីជំហរដាច់ខាតរបស់កម្ពុជាក្នុងការដោះស្រាយរាល់បញ្ហាដោយសន្តិវិធីដោយផ្អែកលើមូលដ្ឋានច្បាប់អន្តរជាតិនិងសន្ធិសញ្ញាដែលមានស្រាប់ជាធរមានអញ្ចឹងទេយើងអត់ចង់ឲ្យលំអៀងអីផ្សេងៗទេធ្វើមិនឲ្យតែដោះស្រាយទៅតាមផ្លូវច្បាប់អញ្ចឹងទៅបើទោះបីជាប្រាំងនេះជាមេជាបាអាណាព្យាបាលរបស់យើងការពីអតីតកាលក៏ដោយយើងចង់បានតែម្យ៉ាងឲ្យគត់គឺដោះស្រាយដោយសន្តិវិធីបាទហើយពឹងផ្អែកទៅលើច្បាប់អន្តរជាតិច្បាប់អន្តរជាតិមានអីខ្លះមិនមែនដូចថៃនិយាយគូសផែនទីដោយឯកតោភាគីអាផែនទីចោលនោះទេអត់ទេ no នៅក្នុងជំនួបនោះភាគីកម្ពុជាមិនបានស្នើឲ្យប្រទេសបារាំងកាន់ជើងឬលំអៀងទៅកាន់ខាងកម្ពុជានោះទេប៉ុន្តែនាយករដ្ឋមន្ត្រីកម្ពុជាបានស្នើឲ្យប្រទេសបារាំងក្រោមការដឹកនាំរបស់លោកម៉ាក្រុងបន្តលើកដំកើងគោលការណ៍ស្នូលរបស់ខ្លួនដែលស៊ីសង្វាក់គ្នាយ៉ាងខ្លាំងជាមួយគោលការណ៍របស់កម្ពុជាពោលគឺការគោរពច្បាប់អន្តរជាតិគោរពអធិបតេយ្យភាពនិងគោរពបូរណភាពទឹកដីនៃបណ្ដាប្រទេសនានានៅលើសកលលោកទាំងមូលការបោះជំហានការទូតថ្មីរបស់មេបកប្រឆាំងថៃនៅពេលនេះត្រូវបានគេមើលឃើញថាជាការប៉ុនប៉ងបង្កើតតលយៈភាពអំណាចឡើងវិញនិងការពារផលប្រយោជន៍របស់ថៃចំពោះមុខឥទ្ធិពលការទូតដ៏លេចធ្លោរបស់កម្ពុជាលើឆាកអន្តរជាតិដែលបានទាក់ទាញមហាអំណាចអឺរ៉ុបដូចជាប្រទេសបារាំងឲ្យមកដល់ទឹកដីរបស់ខ្លួននៅចុងឆ្នាំនេះចឹងទេចុងឆ្នាំប្រាំងមកកម្ពុជាថៃមនីមនីបាទស្ទុះស្ទារុញអានុទីនអានុទីនត្រូវតែធ្វើយ៉ាងម៉េចបាទទាក់ទាញបារាំងឲ្យមកជន់ដីប្រទេសថៃបានមុនបាទកម្ពុជានេះគឺជាដំណឹងបាទប្រិមិត្តយកឃើញណាដែរបញ្ចេញគំនិតយោបល់ទស្សនៈ